ស្តីបងប្អូនខ្ញុំបង្ហាញផ្លែឈើព្រៃមួយមុខទៀតទៅបងប្អូនណាតោះចង់ដឹងថាផ្លែអីតាមដានវីដេអូនេះទាំងអស់គ្នាOK បងប្អូនទាំងអស់គ្នានេះជាដើមរបស់វាហឹមជាដើមរបស់វាហើយត្រួយវាយើងអាចហូបលក់បានដែរតើបងប្អូនអត់បញ្ហាទេបងប្អូនប្រហែលជាស្គាល់ហើយដើមហ្នឹងនេះផ្លែរបស់វាបាទប្រហែលជាស្គាល់ហើយអ្នកនៅពីក្មេងជាពិសេសក្មេងជនបទដែលអាចស្គាល់ហើយផ្លែហ្នឹងអាចហូបបានណាបងប្អូនណា ផ្លែហ្នឹងអាចហូបបានផ្លែវាចង្កោមចង្កោមយ៉ាងបើមានបុកអំបិលលិតរឹតត្រូវឆ្ងាញ់បំផុតហើយឆ្ងាញ់ណាស់មានមុខអំបិលលិតអេមចឹងចាំមើលថាហូបបានបានចាំខ្ញុំហូបឲ្យបងប្អូនមើលអត់ពុលទេណាបងប្អូនបើមានបុកអំបិលលិតអូឆ្ងាញ់ជប់មាត់ជីបជីបសាហាវបេះសិនបងប្អូនចាប់ផ្ដើមបេះនេះបងប្អូននេះផ្លែវាចកោមចកោមអញ្ចឹងតែបើយើងមានបុកអំបិលណាអូជ្រលក់ឆ្ងាញ់អស់ទាស់ប៉ុន្តែមុនហូបគួរមើលផងនេះកន្លែងនេះបងប្អូននេះវាមានចៃអញ្ចឹងណាយើងលាងទឹកឲ្យស្អាតមកចាំយើងជ្រលក់ឲ្យមួយអំបិលឆ្ងាញ់ណាចាំខ្ញុំហូបឲ្យបងប្អូនឯងមើលនេះបងប្អូនអរគ្នាអឺដាក់អញ្ចេះឲ្យបងប្អូនឃើញនឹងផ្លែវាទៀតណោផ្លែនៅលើក្បាលខ្ញុំស្ញេះស្ញាញផ្លែឥឡូវខ្ញុំហូបបងប្អូនមើលរៀងជូរជូរបងប្អូនណា ដោយចៃជូជូខ្លាំងបើមានអំបិលអេមប្រភេទបែបហ្នឹងណាខ្ញុំនៅពីក្មេងគ្វាគោគឺបេះយកជ្រលក់អំបិលរហូតឆ្ងាញ់ណាស់អានេះដោយសារវានៅខ្ចីខ្ចីបងប្អូនបើវាទុំផ្អែមឆ្ងាញ់ជាងនឹងទៀតដល់វាទុំណាយើងជ្រលក់មួយអំបិលរត់តែឆ្ងាញ់អេមប្រយនេះទុំប្រភេទយ៉ាងបងប្អូននេះវាចាប់ផ្ដើមទុំចាប់ផ្ដើមក្រហមក្រហមអញ្ចឹងណាតែនេះដោយសារតែវានេះវានៅខ្ចីតែយើងអាចហូបបានហូបមួយអំបិលអូយអេមស្អាតស្អាតអាផ្លែចង្កៀបក្តាមបើបងប្អូនចង់កំងហូបជូរអីអាចពេលនេះគឺយើងអាចនៅមានអញ្ចឹងណាប៉ុន្តែបើយូរអាចយកទៅបេះហូបជូរបាននេះឆ្ងាញ់បងប្អូនធានាឲ្យបងប្អូន100%ធានាម្ដង។